បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Star News ខណៈនេះផងដែរខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1តកតងទៅនឹងសួស្តីវីសារៀបការនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2019នេះហើយតារាចម្រៀងហងមាសសួស្តីវីសានិងដឹកដៃគូស្នេហ៍ថ្មីប្រុសក្មេងបុលថុលប៊ុនថងហៅថូមីរៀបការនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2019ខាងមុខនេះហើយដែលកម្មវិធីជប់លៀងធំរៀបចំនៅមជ្ឈមណ្ឌល The Premium Sansok City មង្គលការរបស់សួស្តីវីសានេះធ្វើឡើងក្រោយពេលដែលរូបនាងទើបតែធ្វើពិធីជប់លៀងការទិញរថយន្ត Lexus LX Guru ឆ្នាំ2020និងលាភិបនៅលាវកាលពីថ្ងៃទី1ខែវិច្ឆិកា2019នៅអគារ The Premium ជាន់ទី13នៅផ្សារទំនើប Eon ដោយមានតារារួមអាជីពមួយចំនួនទៅអបអរសាទរផងដែរដោយឡែកនៅពេលដែលថ្ងៃរៀបការកាន់តែខិតជិតមកដល់នេះវីសាបានប្រឹងបន្ទំស្បែកឲ្យសខ្ចីដើម្បីត្រៀមខ្លួនធ្វើជាកូនក្រមុំរបស់លោកថូមីទើបគេមិនសូវជាឃើញរូបនាងឡើងច្រៀងតាមឆាកតន្ត្រីតាមបណ្ដាស្ថានីយ៍ទូរទស្សន៍ដូចពីមុនទៀតឡើយគួររំលឹកថាសួស្តីវីសាបានពិសោធន៍ស្នេហ៍ជាមួយតារាសម្ដែងលោកថូមីរយៈពេលជាង5ឆ្នាំទើបពួកគេសម្រេចចិត្តភ្ជាប់ពាក្យកាលពីថ្ងៃទី7ខែឧសភា2019និងកំណត់យកថ្ងៃរៀបការនៅចុងខែវិច្ឆិកានេះសុវិសាធ្លាប់បានប្រាប់អ្នកយកព័ត៌មានយើងថាការដែលរូបនាងមិនអាចពន្យាពេលរៀបការតទៅទៀតបានដោយសារតែឪពុកម្ដាយទាំងសងខាងមានវ័យចាស់ចាស់អស់ទៅហើយទើបពួកគាត់ចង់ឃើញកូនកូនរៀបការហេតុនេះហើយបានជារូបនាងត្រូវតែបំពេញបំណងគាត់ប៉ុន្តែវីសាទទួលស្គាល់ថាសម្រាប់រូបនាងផ្ទាល់គឺអាចប្រឈមទីផ្សារចម្រៀងប្រែប្រួលក្រោយពេលរៀបការនេះគឺមិនដូចទៅនឹងនៅលីវឡើយហេតុនេះហើយរូបនាងពិតជាមានការព្រួយបារម្ភខ្លះៗដែរទើបត្រៀមខ្លួនងាកទៅបង្កើតមុខរបរក្រោយពេលរៀបការហើយដោយរកស៊ីផ្នែកអចលនទ្រព្យនិងផ្នែក Cosmic Tech គួរកត់សម្គាល់ថាមង្គលការរបស់សួស្តីវីសានេះគឺធ្វើនៅខែតែមួយជាមួយនឹងតារារហូតទៅដល់2ដួងផ្សេងទៀតដែលពួកគេលាភិបនៅលីវនៅខែវិច្ឆិកាឆ្នាំ2019នេះផងដែរក្នុងនោះពិធីការនីប៉ុស្តិ៍អាស៊ីអាគ្នេយ៍កញ្ញាកៅសីហារៀបការជាមួយនឹងលោកដុកទ័ររូបសង្ហានៅថ្ងៃទី27ខែវិច្ឆិកាគណៈពេលដែលអតីតប្តីផិនសុដាលីសលោកប៉ែនចំរុងដឹកដៃអ្នកនាងហិនម៉ាណេរៀបការនៅថ្ងៃទី28វិច្ឆិកាហើយពួកគេជ្រើសរើសយកទីតាំងធ្វើពិធីជប់លៀងនៅកន្លែងតែមួយទៀតផងដោយឡែកសួស្តីវីសាវិញមុនពេលសម្រាប់ចាត់ប្រគល់បេះដូងឲ្យថូមីនាងបានផ្ដាច់ពាក្យពីអតីតគូដណ្ដឹងលោកមាសសិលីកាលពីឆ្នាំ2010និងទាត់ចោលសំណើស្នេហ៍មន្ត្រីធំធំនិងថៅកែស្រីមួយចំនួនទៀតផងវីសាក៏បានបញ្ចេញទ្រព្យឲ្យមនុស្សទាំងឡាយបានឃើញផងដែរមុនពេលដែលរូបនាងលាភិបនៅលីវតាមរយៈការទិញផ្ទះវិឡាត្រនំស្នេហ៍តម្លៃជាង $200,000នៅបូរីជីបម៉ុងផ្លូវជាសផារានិងទិញរថយន្តទំនើបរហូតទៅដល់3គ្រឿងព្រមគ្នាគឺ Mazda Lexus NX 200T និង Lexus LX 507 Guru ឆ្នាំ2020ដែលសរុបទាំងផ្ទះនិងរថយន្តរបស់អតីតតារាចម្រៀងរ៉ុករូបនេះត្រូវបានគេប្រមាណថារូបនាងមានទ្រព្យសម្បត្តិជាងកន្លះលានដុល្លារទៅហើយបាទនេះគឺជាតារាស្រីដែលលេចធ្លោផ្នែកបាសសម្រស់ជាពិសេសទៅទៀតនោះរូបនាងអាចមានលទ្ធភាពទិញនៅសម្ភារៈថ្លៃៗដូចជាតារាមួយចំនួនទៀតបាន
នៅពេលដែលរូបនាងចាប់ផ្ដើមស្រឡាញ់ជាមួយនឹងលោកថូមីហើយតស៊ូជាមួយគ្នារហូតមកបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2នេះគឺតាក់ទងទៅនឹងលោកយូឌីសកូពុនជាពេលចាប់ដៃជាមួយនឹងកៅពេជ្រពិសីនៅមុននេះមានព័ត៌មានថាតារាសម្ដែងដែលទៅវះកាត់បដូរក្រលៀននៅប្រទេសឥណ្ឌាដោយជោគជ័យលោកយូឌីសកូដែលមានសុខភាពចង់វិលទៅរកស្ថានភាពល្អប្រសើរដូចដើមនោះក្រុងនឹងវិលមកអុកឡុកនៅក្នុងសិល្បៈពេញទំហឹងដោយចង់ចាប់ដៃគូច្រៀងឆ្លងឆ្លើយជាមួយតារាចម្រៀងនិងតារាសម្ដែងកែវពេជ្រពិសីដែលកំពុងតែកាន់ទុកម្ដាយរបស់នាងប៉ុន្តែនៅពេលសួររឿងនេះអតីតក្រុមតារាចម្រៀង4 Star លោកយូឌីសកូហៅតើមីងស៊ឺខ្មែររូបនេះនិយាយហាក់បីដូចជាមិនច្បាស់លាស់អំពីការចាប់ដៃគូជាមួយនឹងកែវពេជ្រពិសីហៅសាន់ឆាយខ្មែរនោះឡើយយូឌីសកូបានថ្លែងថារឿងនឹងមានគេសួរខ្ញុំច្រើនហើយដោយសារពីមុនពួកយើងធ្លាប់ជាដៃគូច្រៀងឆ្លងឆ្លើយអញ្ចឹងនៅពេលខ្ញុំនឹងពិសីវិលចូលសិល្បៈវិញក៏គេថាពួកយើងនឹងចាប់ដៃគូគ្នាវិញម្ដងទៀតលោកយូឌីសកូបានបន្តថាខ្ញុំមិនច្បាស់ថាពេលណាយើងបានច្រៀងសម្ដែងជាមួយគ្នាទេព្រោះនៅពេលនេះខ្ញុំបានចាប់ដៃគូច្រៀងជាមួយទូចស្រីលក្ខហើយបានឡើងប៉ុស្តិ៍ទរទស្សន៍បានមួយចំនួនដែរចំពោះការច្រៀងជាមួយពិសីពួកយើងអត់ទាន់បាននិយាយគ្នាច្បាស់លាស់ទេម្យ៉ាងទៀតនៅពេលនេះគាត់កំពុងតែកាន់ទុកផងលោកយូឌីសកូបាននិយាយថានៅពេលនេះស្ថានភាពសុខភាពរបស់លោកមានភាពល្អប្រសើរជាងមុនឆ្ងាយហើយពលគឺស្ទើរតែបានដូចដើមក៏ប៉ុន្តែ2ខែត្រូវដោះដូរឈាមផ្ញើឲ្យពេទ្យនៅឥណ្ឌាមើលម្ដងហើយគេប្រាប់អំពីសុខភាពរបស់លោកវិញតាមរយៈសារអេឡិចត្រូនិកលោកយូឌីសកូបានបញ្ជាក់ថាជំងឺក្រលៀនរបស់លោកគឺតម្រូវឲ្យរូបលោកលេបថ្នាំមួយជីវិតតែម្ដងខណៈពេលដែលអាហារវិញគឺត្រូវតមមិនអាចញ៉ាំគ្រឿងសមុទ្របានទេគឺញ៉ាំបានរាល់ថ្ងៃគឺបន្លែសាច់ត្រីហើយត្រូវចម្អិនឲ្យឆ្អិនអតីតតារាចម្រៀងក្រុម4 Star រូបនេះបាននិយាយថានៅរដូវប្រាំងនេះលោកនឹងទទួលបានការចិញ្ចៀងតាមបណ្ដាកម្មវិធីផ្សេងៗឲ្យតែគេហៅគឺទៅទាំងអស់ព្រោះរូបលោកមានកម្លាំងអាចធ្វើការវិញបានហើយប៉ុន្តែរូបលោកថាមិនដឹងមានអតិថិជនហៅច្រៀងឬក៏គាំទ្រប៉ុណ្ណានោះទេគឺចាំមើលសិនដូចជាលោកអលិចចន្ទ្រាដែលជាអ្នករៀបចំកម្មវិធីកំសាន្តតាមកម្មវិធីផ្សេងៗនោះថាតើគេនឹងហៅរូបលោកច្រៀងដែរឬក៏យ៉ាងណាសូមជម្រាបផងដែរថាលោកបាសយូឌីសកូគឺជាតារាសម្ដែងមួយរូបដែលមានភាពប៉ិនប្រសប់យ៉ាងខ្លាំងហើយរូបលោកមានរូបរាងស្រស់សង្ហាខ្ពស់ស្រឡះតែជាអកុសលដោយសារតែជំងឺក្រលៀនរបស់លោកធ្វើរូបលោកផ្អាកពីសិល្បៈអស់មួយរយៈនឹងទើបវិលត្រឡប់ចូលមកវិញក៏ប៉ុន្តែមិនទាន់មានការគ្រប់គ្រងច្រើនដូចពីមុនឡើយបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី3ជាបន្តបសុបន្តមកកាន់ព័ត៌មានទី3គឺតាក់ទងទៅនឹងព្រះកាយច័ន្ទសំណុំពរឲ្យអ្នករត់តាក់ស៊ីដាក់មនុស្សកុំលើសចំណុះដើម្បីជៀសវាងពីគ្រោះថ្នាក់ចរាចរណ៍ជាការពិតព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកគឺជាបុណ្យប្រពៃណីជាតិដ៏ធំមួយនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលត្រូវបានរៀបចំឡើងនៅទីក្រុងភ្នំពេញ
ខណៈពេលដែលបងប្អូនប្រជាពលរដ្ឋខ្មែរដែលរស់នៅតាមបណ្ដាខេត្តនានាតែងតែចង់មកទស្សនាដោយត្រូវធ្វើដំណើរតាមយានជំនិះផ្ទាល់ខ្លួននិងខ្លះត្រូវធ្វើដំណើរតាមរយៈរថយន្តក្រុងឬក៏តាក់ស៊ីជាដើមយ៉ាងណាមិញដើម្បីជាការប្រុងប្រយ័ត្នក៏ដូចជាជៀសវាងអំពីការជួបគ្រោះថ្នាក់ចរាចរណ៍នៅក្នុងការធ្វើដំណើរដោយយថាហេតុផ្សេងផ្សេងតារាសម្ដែងស្រីដែលមានប្រជាប្រិយភាពកញ្ញាប្រកាយច័ន្ទបានធ្វើការបង្ហាញអំពីទឹកចិត្តក៏ដូចជាសំណូមពរដល់អ្នកបើកបរជាពិសេសអ្នករត់តាក់ស៊ីទាំងអស់ចូលរួមគោរពច្បាប់ចរាចរណ៍និងកុំផ្ទុកមនុស្សឲ្យលើសចំណុះរថយន្តជាដើមថ្លែងប្រាប់ Fresh News និង Khmer Talking កញ្ញាប្រកាយច័ន្ទបានលើកឡើងថាការគោរពច្បាប់ចរាចរណ៍គឺជារឿងមួយដ៏សំខាន់សម្រាប់អ្នកបើកបរគឺចេះគោរពគ្នាចេះយោគយល់អធ្យាស្រ័យនៅក្នុងការបើកបរនោះធ្វើឲ្យគ្រោះថ្នាក់ចរាចរណ៍និងមានការកាត់បន្ថយកាន់តែច្រើនតែម្ដងបើសិនជាចេះអធ្យាស្រ័យគ្នានិងគោរពច្បាប់មួយវិញទៀតនាងក៏បានសំណូមពរដល់បងប្អូនអ្នកបើកបរតាក់ស៊ីដែលដាក់បងប្អូនមកពីខេត្តគឺសូមកុំដាក់ចំនួនមនុស្សឲ្យលើសចំណុះរថយន្តហើយបើកបរទៅតាមល្បឿនដែលបានកំណត់កុំលឿនពេកឬក៏កុំយឺតយ៉ាវពេកដើម្បីជៀសវាងកុំឲ្យជួបគ្រោះថ្នាក់ចរាចរណ៍ជាយថាហេតុស្រីស្អាតសម្រាប់បានប្រកាយច័ន្ទបានផ្ញើសារជូនពរដល់បងប្អូនខ្មែរដែលធ្វើដំណើរមកពី25ខេត្តក្រុងមកកំសាន្តទស្សនាព្រះរាជពិធីបុណ្យអុំទូកឲ្យមានសុវត្ថិភាពទាំងទៅទាំងមកនិងមានសុខភាពល្អគ្រប់ក្រុមគ្រួសារជាពិសេសនោះគឺចូលរួមថែរក្សាបរិស្ថានដូចគ្នាកំឡុងពេលបុណ្យអុំទូកឬក៏ជាការដើរកំសាន្តផ្សេងផ្សេងដើម្បីឲ្យមានភាពសប្បាយរីករាយហើយបរិស្ថាននៅមានភាពស្រស់ស្អាតគ្មានសំរាមដូច្នេះគឺចូលរួមថែរក្សាទាំងអស់គ្នាភ្ជាប់ជាមួយនឹងសាររបស់ប្រកាយច័ន្ទក៏មានរូបភាពមួយចំនួនដែលគេឃើញតាក់ស៊ីបើនៅក្នុងប្រទេសកម្ពុជាយើងបានដាក់បើចំនួនមនុស្សលើសរហូតអង្គុយខាងលើដំបូលនិងក្រោយបើនៃរថយន្តផងដែរបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារា